ជំរាបសួរអ្នកនរគ្នាថ្ងៃនេះជួបគ្នាទៀតហើយថ្ងៃនេះយើងមករៀនពី model មួយគឺ verb can អញ្ចឹងតើ can នេះគេប្រើប្រាស់ក្នុងកលៈទេសៈអីខ្លះយើងមកតាមដានទាំងអស់គ្នានៅក្នុងវីដេអូរបស់ខ្ញុំអូខេមុននឹងចូលទៅមេរៀនខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាជួយចុច follow page like share ហើយនិង subscribe channel YouTube របស់ខ្ញុំផងការចុច like និង share របស់បងប្អូនទាំងអស់គ្នាគឺជាកម្លាំងចលករឲ្យខ្ញុំមានកម្លាំងចិត្តបង្កើតវីដេអូថ្មីៗបន្តទៀតអញ្ចឹងថ្ងៃនេះយើងមករៀនអំពីពាក្យ can ជាធម្មតា can ក៏យើងអាចប្រើបានជានាមដែរដែលយើងប្រែថាកំប៉ុងប៉ុន្តែ can នៅក្នុងរឿងនេះយើងប្រើជា modal verb យើងប្រើ can ក្នុងថ្ងៃនេះដែរគឺយើងប្រើ can ដើម្បីបញ្ជាក់ពី ability to do something អញ្ចឹងយើងប្រើ can ដើម្បីបញ្ជាក់ពីសមត្ថភាពដែលយើងអាចធ្វើអ្វីមួយឬក៏មិនអាចធ្វើអ្វីមួយយើងប្រើ can ហ្នឹងប្រសិនបើយើងអាចយើងប្រើវាជា positive sentence ប្រសិនបើយើងមិនអាចធ្វើវាបានយើងប្រើជា negative sentence យើងក៏អាចប្រើសំណួរដូចគ្នាដែរ can សួរទៅលើសំណួរទាក់ទង ability ដូចគ្នាអូខេតោះយើងមើលទម្រង់ទាំង3អញ្ចឹង can ក្នុង positive យើងប្រើវាដើម្បីបញ្ជាក់ពីសមត្ថភាពដែលយើងអាចធ្វើអីបានមួយគឺយើងប្រើអូខេ I can speak 5 languages I can speak 5 languages បញ្ជាក់ពីសមត្ថភាពដែលយើងអាចនិយាយ5ភាសាបានអូខេ I can swim បញ្ជាក់ពីសមត្ថភាពដែលយើងអាចហែលទឹកបានប្រសិនបើចង់បង្ហាញពីរឿងអីមួយដែលយើងអាចធ្វើបានយើងប្រើ negative ដើម្បីបញ្ជាក់ពីសមត្ថភាពដែលយើងអាចធ្វើអីបានមួយ example I cannot speak 5 language I cannot speak 5 language I can dance អញ្ចឹងទម្រង់បដិសេធគឺ can ត្រូវទៅសេបែបនេះគឺ can ត្រូវទៅសេបែបនេះគឺអត់ដកឃ្លាទេ can not ទម្រង់កាត់គឺ cans អញ្ចឹងសម្រាប់ប្រយោគសំណួរគឺយើងបង្កើតសម្រាប់សួរនរណាម្នាក់តើគេអាចធ្វើអីមួយបានយើងយក can មកដាក់ខាងមុខ subject verb 1ទៅអាហ្នឹងគឺ can subject និង verb ទៅអានេះជាសំណួរដើម្បីសួរតើគេអាចធ្វើអីមួយបាន example can you speak English can you dance can you sing a song អូខេមានតែប៉ុណ្្នឹងទេសង្ឃឹមថាវីដេអូនេះមានប្រយោជន៍ដល់អ្នកទាំងអស់គ្នាប្រសិនបើអ្នកទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍សូមមេត្តាជួយចុច like share ហើយ subscribe channel YouTube របស់ខ្ញុំផងអរគុណច្រើនអ្នកទាំងអស់គ្នាជម្រាបលា